អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីទស្សនាទិដ្ឋភាពកម្មវិធីខួបកំណើតអុកញ៉ាអៀនសៀមីពិតជាអធិកអធមណាស់ជាពិសេសនោះសុទ្ធតែបុគ្គលល្បីៗលក់អនឡាញបានចូលរួមតែងខ្លួនពាក់ពេញជ្រែកខ្លួនតែម្ដងប្រិមមជាច្រើនបានទទួលជ្រាបដឹងហើយថានាព្រឹកថ្ងៃទី9ខែកញ្ញាឆ្នាំ2020នេះលោកជំទាវអុកញ៉ាអៀនសៀមីដែលជាអ្នកជំនួញដល់ល្បីល្បាញម្នាក់បានធ្វើពិធីក្រុងពេលីបុកគ្រឹះសាងសង់ភូមិគ្រឹះថ្មីរបស់ខ្លួនមើលទៅពិតជាអធិកអធមណាស់ព្រមទាំងមានការចូលរួមពីសំណាក់ភ្ញៀវកិត្តិយសយ៉ាងច្រើនពោពេញដោយក្តីសប្បាយរីករាយត្រេកអរគ្រប់គ្នាដោយឡែកពេលល្ងាចនេះនាថ្ងៃដដែលគេប្រទះឃើញលោកជំទាវបានរៀបចំកម្មវិធីខួបកំណើតរបស់ខ្លួនមើលទៅពិតជាធំដុំខ្លាំងណាស់ដែលបានធ្វើនៅអាគារអ៊ីនៃមជ្ឈមណ្ឌលមហាមង្គលសែនសុងនាថ្ងៃនេះរូបគាត់បានបង្ហោះរូបភាពដ៏គួរឲ្យចាប់អារម្មណ៍ជាច្រើនសន្លឹងអមដោយការតុបតែងខ្លួនយ៉ាងស្រស់ស្អាតហើយភ្ជាប់សារមួយបញ្ជាក់បន្ថែមថាថ្ងៃ9ខែ9ជាថ្ងៃខួបកំណើតនាងខ្ញុំអុកញ៉ាអៀនសៀមីនាងខ្ញុំអុកញ៉ាអៀនសៀមីសូមអរគុណដល់លោកអ្នកមានគុណទាំងពីរដែលបានផ្ដល់កំណើតដល់រូបនាងខ្ញុំកូនសូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិក្នុងលោកសូមជួយតាមថែរក្សាលោកទាំងពីរសូមឲ្យមានសុខភាពល្អសំណាងល្អអាយុយឺនយូរនៅជាម្លប់ដល់កូនកូនចៅចៅគ្រប់ក្រុមគ្រួសារសូមជូនពរជ័យលាភសំណាងមានដល់បងប្អូនជនរួមជាតិគ្រប់គ្នាក្នុងឱកាសបុណ្យភ្ជុំបិណ្ឌខាងមុខដែលនៅក្នុងនោះផងដែរភ្ញៀវកិត្តិយសសំខាន់សំខាន់បានចូលរួមដល់មហាជនប្រកាសជាស្គាល់ខាងនោះគឺមានដូចជាលោករីយ៉ាអឿនម៉ូលីកានិងបុគ្គលល្បីល្បីឈ្មោះជាច្រើនទៀតតែងខ្លួនយ៉ាងស្រស់ស្អាតស្រស់សុភាជាពិសេសនោះពាក់ពេញឡើងភ្លឺចែងចាំងតែម្ដងចាពិតជាអធិកអធមខ្លាំងមែនទែនពិធីខួបកំណើតរបស់អុកញ៉ាអៀនសៀមីនាថ្ងៃទី9ខែ9ឆ្នាំ2020នេះមានការចូលរួមជាច្រើនពីសំណាក់បុគ្គលល្បីៗអ្នកមានមុខមាត់នៅក្នុងសង្គមស្លៀកពាក់យ៉ាងស្រស់ស្អាតសមសួនពោពេញទៅដោយភាពស្រស់ស្រាយពាក់ពេញជ្រែកខ្លួនភ្លឺចែងចាំងតែម្ដងពិតជាមិនធម្មតានោះទេចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា